ធ្វើបែបណាទៅឲ្យខ្លួនឯងខ្លាយជាអ្នកមាននៅក្នុងអាយុ28ឆ្នាំថ្ងៃនេះអ្នករួមលេនដានឹងយកបទពិសោធន៍ផ្ទាល់ខ្លួនមកប្រាប់អ្នកតែម្ដងថាត្រូវធ្វើបែបណាទៅឲ្យអ្នកមាននៅក្នុងអាយុ28ឆ្នាំការខ្លាយជាអ្នកមានដែរអ្នកគ្រូពងឲ្យយកមកនិយាយហ្នឹងគឺអ្នកគ្រូចង់បានន័យថាអ្នកគ្រូមានជាងមុន alright ពីមុនយើងអត់មានអីទេ alright តែឥឡូវហ្នឹងគឺអ្នកគ្រូមាន business របស់ខ្លួនឯងមានក្រុមហ៊ុនរបស់ខ្លួនឯងហើយមានភាគហ៊ុនមានរបស់របររបស់ខ្លួនឯង alright មានលុយចាយខ្លួនឯងដូច្នេះហើយទៅអ្នកគ្រូមកប្រាប់ថាត្រូវធ្វើបែបណាទៅឲ្យអ្នកមានលុយសែនលុយលានកាន់ដោយមិនចាំបាច់ពឹងលុយពុកម៉ែឬក៏មិនចាំបាច់ពឹងលុយក្រុមហ៊ុនរបស់អ្នកដតៃណោះបើសិនជាអ្នកជាមនុស្សម្នាក់ដែលតែងតែរកចម្លើយស្វែងរកចម្លើយមកនេះឃ្លីបនេះជារបស់អ្នក stick around វិធីទី1បើសិនជាអ្នកចង់ខ្លាចជាអ្នកមានលុយសែនកាន់នៅក្នុងដៃនៅក្នុងអាយុ28ឆ្នាំនោះគឺចំណុចទី1នោះគឺអ្នកត្រូវតែសម្រេចចិត្តថាអ្នកនឹងខ្លាចជាអ្នកមានសិនអូខេអ្នកសម្រេចចិត្តថាអ្នកខ្លាចជាអ្នកមានសិនពីព្រោះហេតុអីបើសិនជាអ្នកមិនហ៊ានទាំងសម្រេចចិត្តថាខ្ញុំនឹងខ្លាចជាអ្នកមាននោះអ្នកនឹងមិនអាចធ្វើវាបានទេ right ដូច្នេះហើយចំណុចទី1អ្នកត្រូវតែសម្រេចចិត្តថាខ្ញុំនឹងខ្លាចជាអ្នកមាន alright ឲ្យអ្នកសម្រេចចិត្តបែបហ្នឹងសិនពីព្រោះមនុស្សខ្លះមែននេះមិនទាំងហ៊ានសម្រេចចិត្តផងណោះហើយបើសិនជាអ្នកមិនហ៊ានសម្រេចចិត្តផងអញ្ចឹងថាតើអ្នកត្រូវធ្វើបែបណាទើបអ្នកមានបានពីព្រោះនៅពេលដែលអ្នកសម្រេចចិត្តនោះអ្នកនឹងចុះទៅរកវិធីធ្វើអូខេប៉ុន្តែបើសិនជាអ្នកមិនហ៊ានសម្រេចចិត្តទេបានន័យថាអ្នកមិនចោះទៅធ្វើទេហើយបើសិនជាអ្នកមិនទៅចោះទៅធ្វើមិនទៅរករកវិធីទេគឺបានន័យថាអ្នកមិនអាចខ្លាចជាអ្នកមានបាននោះទេពីព្រោះអ្នកមិនបានធ្វើអ្វីអូខេអានឹងគឺចំណុចទី1សម្រាប់ចិត្តសន្តានអ្នកនឹងមានហើយកំណត់ផងថាមាននៅក្នុងអាយុប៉ុន្មានអូខេបងកំណត់ផងអូរ៉ៃចំណុចទី2ដែលអ្នកត្រូវធ្វើនោះគឺអ្នកត្រូវតែដឹងថាផ្លូវណាដែលអាចធ្វើឲ្យអ្នកខ្លាចជាអ្នកមានបានជ្រើសមកផ្លូវសម្រាប់អ្នកគ្រូជ្រើសការធ្វើ online សម្រាប់អ្នកគ្រូអត់ដឹងទេថាអ្នកចូលចិត្តអ្វីអ្នកចង់ធ្វើអ្វីប៉ុន្តែសម្រាប់អ្នកគ្រូគឺអ្នកគ្រូធ្វើ online ចង់ធ្វើ online ហេតុអីពីព្រោះការធ្វើ online គឺអ្នកគ្រូបានជួយមនុស្សច្រើនចំណេះដឹងដែលអ្នកគ្រូយកមកជួយមនុស្សនឹងវាអាចចូលទៅដល់មនុស្សច្រើនគ្រប់ប្រទេសតែម្ដងមិនថាប្រទេសខ្មែរមិនថាប្រទេសណាទេឲ្យតែអ្នកលេង social media គឺបានឃើញចំណេះវិជ្ជាដែលអ្នកគ្រូដើរទៅដាក់នៅក្នុង online ទាំងអស់តែម្ដងដូច្នេះហើយទើបអ្នកគ្រូជ្រើសរើស online ហើយអ្វីសំខាន់មែននេះ online គឺវារកលុយបានស្រួលហើយអ្វីសំខាន់គឺវាផលិតលុយឲ្យអ្នកទាំងយប់ទាំងថ្ងៃតែម្ដងជាក់ស្ដែងអ្នកគ្រូបានលុយពី online គឺបានមកពី YouTube ពី Facebook បានមកពីការបង្រៀនចំណេះដឹងដែរអ្នកគ្រូមាននឹងមិនថាភាសាអង់គ្លេសមិនថាការរកលុយនៅក្នុង online មិនថាការយកចំណេះដឹងរបស់អ្នកមកលក់មកផលិតទៅជាលុយបែបណា right បានមកពីការ sponsor ទៀតដូច្នេះហើយគឺរបស់ដែរអ្នកគ្រូ post ទៅ video ដែរអ្នកគ្រូ post ទៅនឹងមាននេះគឺវាផលិតលុយឲ្យអ្នកគ្រូទាំងយប់ទាំងថ្ងៃតែម្ដងបានលុយដល់3 4ផ្លូវទោះពេលអ្នកគ្រូ day ក៏វាផលិតលុយឲ្យអ្នកគ្រូដែរដូច្នេះហើយទើបអ្នកគ្រូសម្រេចចិត្តយកonline ពីព្រោះអ្នកគ្រូជាមនុស្សដែរមិនចូលចិត្តធ្វើការច្រើនម៉ោងមិនចូលចិត្តធ្វើការក្រោមអំណាចរបស់អ្នកអតីតរ៉ៃបើសិនជាអ្នកជាមនុស្សម្នាក់ដែរមិនចូលចិត្តធ្វើការក្រោមអំណាចរបស់អ្នកអតីតឬក៏ការធ្វើការម្ដងហើយឲ្យចំណេះរបស់អ្នកហ្នឹងវាធ្វើការឲ្យអ្នកមកជីវិតមែននេះអ្នកគ្រូប្រាប់មកធ្វើ online ណោះរ៉ៃអាហ្នឹងអ្នកគ្រូប្រាប់បែបហ្នឹងហើយបើសិនជាអ្នកមានចំណេះហើយអ្នកចង់មកធ្វើ online មានទេប៉ុន្តែអ្នកមិនដឹងថាត្រូវចាប់ផ្ដើមពីកន្លែងណាទៅកន្លែងណាអ្នកគ្រូណែនាំឲ្យទៅរៀនវគ្គនេះអ្នកគ្រូមានវគ្គសិក្សា right ឈ្មោះថាស្ត្រីមេផ្ទះលុយលៀនមានការធ្វើអនឡាញអាឈ្មោះស្ត្រីមេផ្ទះមានតែប៉ុន្តែមនុស្សប្រុសក៏ធ្វើបានដែរណាក៏ចូលមករៀនបានដែរសម្រាប់វគ្គហ្នឹងមិននេះគឺសម្រាប់អ្នកដែរចង់មានអិសរាភាពនៃការធ្វើការរាល់ចង់មានលុយហូរចូលមករាល់ថ្ងៃដោយអ្នកដេកក៏លុយហូរចូលមកដែរអូខេណោះអ្នកគ្រូនឹងប្រាប់អំពីការរកលុយនៅក្នុងអនឡាញពី0ទៅ10000បែបណានៅក្នុងអនឡាញអូរ៉េសម្រាប់អ្នកដែលចាប់អារម្មណ៍ខមមិនថាចាប់អារម្មណ៍រួចហើយអេដមីននឹងតាក់ទងទៅតែម្ដងណោះសម្រាប់វគ្គសិក្សាហ្នឹងគឺតម្លៃពេញរបស់វា999ប៉ុន្តែមាន promotion សម្រាប់មនុស្ស2នាក់ប៉ុណ្ណោះដែលមើលវីដេអូនឹងហើយ screenshot វីដេអូនឹងផ្ញើទៅក្នុង inbox នៅក្នុង page Melinda ចែករំលែកចំណេះដឹងប្រាប់ថាចង់រៀនវគ្គហ្នឹងមែននេះនោះនឹងទទួលការបញ្ចុះតម្លៃភ្លាមតែម្ដងនៅសល់ត្រឹមតែ399ដុល្លារប៉ុណ្ណោះ alright អូខេ screenshot ឲ្យស្អាតបាទអូខេហើយញ៉ាំមកតែម្ដងណោះអាហ្នឹងគឺចំណុចទី2ហើយចំណុចទី3នោះគឺការដាក់ទុនគេហៅថា investment អូខេការដាក់ទុនណោះអ្នកគ្រូជ្រើសរើសការដាក់ទុនពីព្រោះមានតែការដាក់ទុនទេដែលធ្វើឲ្យមនុស្សខ្លាចជាអ្នកមានបានអ្នកគ្រូក៏បានដាក់ទុនពីព្រោះមិនថាយើងយកលុយទៅដាក់ទុន1000វាឡើងទៅ1200 1300វាឡើងឲ្យយើងរាល់ជារៀងរាល់ឆ្នាំអញ្ចឹងណាប៉ុន្តែការដាក់ទុនហ្នឹងគឺអ្នកត្រូវទៅស្វែងយល់ទៅសិក្សាពីវាឲ្យច្បាស់ច្បាស់កុំចេះតែដាក់ទុនស្មានស្មានឬក៏កុំចេះដាក់ទុនតាមគេតាមឯងពីព្រោះបើសិនជាអ្នកមិន
មានចំណេះដឹងនៃការដាក់ទុនទេវាគួរថ្នាក់ច្រើនមែនទែនតែម្ដងប៉ុន្តែបើសិនជាអ្នកទៅសិក្សាស្វែងយល់ពីវាឲ្យច្បាស់នោះវានឹងគ្មានគ្រោះថ្នាក់ទេអូខេបងហ្នឹងហើយគឺហ្នឹងគឺ3ចំណុចដែរអ្នកគ្រូធ្វើខ្លួនឯងតែម្ដងណោះដូច្នេះសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងទេហើយបើសិនជាអ្នកចូលចិត្តឃ្លីបវីដេអូប្រភេទបែបហ្នឹងកុំភ្លេច comment ប្រាប់ថាចូលចិត្តហើយបើសិនជាអ្នកចង់ឲ្យអ្នកគ្រូមលីនដាធ្វើវីដេអូដែលតាក់ទងពីអ្វីអ្នកអាច comment ប្រាប់អ្នកគ្រូមលីនដាបានដូចគ្នានៅខាងក្រោមនោះអ្នកគ្រូមលីនដានឹងទៅយក comment របស់អ្នកមកធ្វើជាវីដេអូឲ្យអ្នកតែម្ដងពីព្រោះអ្នកគឺជាមនុស្សសំខាន់នៅក្នុងផេកមលីនដាចៃរំលែកចំណេះដឹងហើយសម្រាប់អ្នកដែលមិនទាន់ស្គាល់អ្នកគ្រូមលីនដាអាចទៅតាមអ្នកគ្រូមលីនដាបាននៅក្នុងផេកមលីនដាចៃរំលែកចំណេះដឹងនោះអ្នកនឹងទទួលបានបទពិសោធន៍ហើយនឹងវីដេអូដែលរឿងការដាក់ទុនរឿងផលិតលុយច្រើនសន្ធឹកសន្ធាប់នៅក្នុងផេកនឹងតែម្ដងណោះហើយអ្នកអាចតាមបានអ្នកគ្រូបានមកផ្លូវទៀតនៅក្នុង YouTube Melinda Channel កុំភ្លេចចុច Subscribe ហើយកុំភ្លេចចុចកណ្ដឹងពីព្រោះអ្នកនឹងទទួលដឹងឮនៅពេលដែលអ្នកគ្រូ upload video អូខេហើយនឹងក្នុង TikTok Melinda ChannelInstagram Melinda Channel គ្នាអបសិនជាអ្នកគិតថាវីដេអូនេះវាមានប្រយោជន៍សម្រាប់មនុស្សជាទីស្រឡាញ់របស់អ្នកកុំភ្លេច share ទៅឲ្យគាត់ឃើញផងណូអូខេសម្រាប់ថ្ងៃនេះនាងខ្ញុំ Melinda បាយបាយជួបគ្នានៅវីដេអូថ្មីទៀត